នេះបងប្អូនថ្ងៃមុនដែលខ្ញុំថានិយាយពីរឿងរបៀបដាំតាពាំងហ្នឹងហ្នឹងប្រហែលថ្ងៃហ្នឹងភ្លៀងឥឡូវខ្ញុំដាក់ជីខ្ញុំដាក់ជីឲ្យខ្ញុំពូនដីអញ្ចឹងទៅម្ល៉េះទៅប្រហែលថ្ងៃទៀតហ្នឹងបានទៀតហ្នឹងបានទទួលទៀតហើយបានផលទៀតហើយបងប្អូនអើយឲ្យយើងធ្វើអាសាបានហូបហ៎ឲ្យយើងធ្វើខ្ចីខ្ចីវិញហ៎ហើយចង់យកធ្វើអីក៏ឆ្ងាញ់ដែរថ្ងៃមុនប្រហែលថ្ងៃហ្នឹងខ្ញុំទៅប្រហែលថ្ងៃហ្នឹង ខ្ចីណា ខ្ចីខ្ចីវិញជ្រុងច្រាំងហ៎ ឡើងថ្ងៃមុនកាត់អស់2 3ឥឡូវឡើង4ទៀតហើយនេះ នេះយើងធ្វើអញ្ចឹងហើយយើងធ្វើដាក់ចឹងចឹងមកហើយដាក់អាចគោចឹងហើយស្រោចទឹកក៏បានហូបរហូត អាសាពូនដីហ៎ តាពូនដីចឹងហើយដាក់ជីឲ្យគោតិចតិចចឹងហ៎ហើយភ្លៀងប្រហែលថ្ងៃមើលខ្ចីវិចបងប្អូនណាមើលនេះ អានេះខ្ចីហ្មងអានេះ ខ្ចីវិចហ្មងបងប្អូនណានេះធ្វើចឹងដាំចឹងហ៎តិចបានហូបហើយខ្ចីឲ្យល្វិច នេះទឹក ហើយចង់ធ្វើអីក៏ហូបក៏ឆ្ងាញ់ដែរ ធ្វើទឹក ចង់ធ្វើអីក៏ហូបឆ្ងាញ់ដែរសិតក៏ខ្ចីដែរខ្ចីឲ្យល្វិចនេះធ្វើតែអញ្ចឹងហ៎តើអូយតែមកកុំពីរខ្ជិលហូបតែមកកុំពីរហ្នឹងហូប ដាក់ឲ្យ ខែប្រាំងខែប្រសាអីហូបបានអស់ អានេះខ្ចីខ្ចីចាយើងកាត់ ខ្ចីល្វិចហ្មង អានេះយើងស្រោចទឹកវិញញឹកហ៎ មួយថ្ងៃហ្នឹងភ្លៀងមួយថ្ងៃភ្លៀងបងអូនអើយភ្លៀងហើយអញ្ចឹងតែពីរគុំហ្នឹងហូបខ្ជិលហើយពីរគុំហូបខ្ញុំតែពីរគុំហ្នឹងហូបអត់នេះហ៎ ក៏ពីខ្ញុំរកតាពាំងនៅដីហើយឥឡូវក៏ខ្ញុំឆ្លៀតមករកតាពាំងនៅចការបន្ថែមទៀតហើយមានមួយមួយខ្ញុំខ្លះគាត់អត់ដឹងទេថាផ្ទះខ្ញុំហើយនឹងកន្លែងដកតាពាំងគឺវានៅឆ្ងាយពីគ្នាខ្លាំងមែនទែនហ្មងហើយផ្លូវដែលខ្ញុំដើរនេះគឺជាទំនប់ទឹកដែលប៉ាខ្ញុំគាត់កាប់ទុកដាំដូចស្រោចដំណាំពេលដែលខែប្រាំងយកមានទឹកអញ្ចឹងណាហើយទឹកនេះគឺហូរអត់ដាច់ទេអ្នកទាំងអស់គ្នាយើងហូរមកពីជ្រុះហើយយើងផ្ទុកទុកនៅនឹងហ្មងតែខែនេះវាអត់សូវថ្លាទេដោយសារតែវាមាន fly មានស្លឹកឈើហូរចូលអញ្ចឹងតែទឹកនេះសម្រាប់តែស្រោចដំណាំទេយើងអត់អាចយកទៅប្រើប្រាស់បានទេទឹកប្រើប្រាស់យើងមានកន្លែងទឹកប្រើប្រាស់ផ្សេងទៀតអញ្ចឹងណាបងប្អូនឥឡូវនេះយើងចូលមកដល់កន្លែងដែលយើងកាច់តាពាំងហើយហើយកាច់តាពាំងថ្ងៃនេះគឺបានធំធំល្អល្អខ្លាំងមែនទែនគ្រាន់ថាវាមិនសូវសម្បូរដល់ខែ9ខែ10អីបានចាប់ដើមពេញសម្បូរហ្មងអ្នកទាំងអស់គ្នាហើយបងប្អូនដែលគាត់កំងតាពាំងមកខ្ញុំទៅមិនបាច់ខ្លាចថាខ្ញុំដាក់តាពាំងចាស់ចាស់ឲ្យទេគឺធានាហ្មងអ្នកទាំងអស់គ្នាហើយខែនេះបងប្អូនដែលគាត់ចូលព្រៃអីគឺប្រយ័ត្នប្រយែងផងដូចខ្ញុំនេះមកឃើញសំណក់ពស់នេះធំខ្លាំងមែនទែនហ្មងឃើញហើយខ្ញុំលេងចង់ចូលហៅហ្មងអ្នកទាំងអស់គ្នាដោយសារតែខ្ញុំខ្លាចមែនទែនហ្មងពីមុនគឺខ្ញុំអត់សូវដែរចូលព្រៃទេគឺខ្ញុំនៅតែផ្ទះអញ្ចឹងដល់ពេលដល់ខែតាពាំងខែអីបើខ្ញុំចូលម្ដងម្ដងហើយពេលខែតាពាំងមកម្ដងម្ដងឃើញជីជីអីគឺព្រឺឆ្អឹងជើងមែនទែនហើយយើងហូបដាកាប់ដាអញ្ចឹងណាអ្នកនរគ្នាខ្ញុំអ្នកហូបម៉ាក់ខ្ញុំអ្នកកាប់អញ្ចឹងទៅឲ្យវាលឿនកុំឲ្យយើងប្រើពេលវេលាយូរអ្នកនរគ្នាដោយសារតែក្នុងព្រៃដឹងហើយអ្នកនរគ្នាតាម៉ោង4ម៉ោង5អីហ្នឹងគឺចាប់ដើមល្ងឹតហ្លុបហ្មងអានេះគឺខ្ទង់ម៉ោង3អ្នកនរគ្នាឡើងចង់ងឹតបាត់ហើយហ្នឹងបើយើងនៅអេងអញអេងអញទៀតប្រហែលជាងឹតហ្លុបហៅអីលេងឃើញហ្មងអ្នកនរគ្នាហើយតាពាំងដែលគាត់កាប់នេះគឺអត់បានលក់ទេអ្នកនរគ្នាអានេះហាលធ្វើក្រៀមទេដោយសារតែវារឿងធំធំពេកអញ្ចឹងអត់ដាក់ឲ្យម៉ួយទេម៉ួយខ្ញុំគាត់យកតាទុយទុយទេដោយសារតែគាត់យកតែធ្វើតាពាំងជ្រក់អញ្ចឹងណាហើយមកម្ដងម្ដងមិនងាយស្រួលដូចបងប្អូនឃើញវីដេអូខ្លីៗទេគឺដី3 4ហិកតាអ្នកនរគ្នាដើររឡើងពេញនឹងហ្មងព្រោះអីតែយើងមកគឺយើងត្រូវតែរកឲ្យបានច្រើនបើយើងរកឲ្យបានច្រើនគឺវាខាតពេលអញ្ចឹងណាដោយសារតែផ្លូវដូចអ្នកទាំងអស់គ្នាដឹងហើយគឺវាឆ្ងាយមែនទែនហ្មងហើយតាពាំងគឺរកដល់វាឆ្លឹកវាអីមើលទៀតណាបើមិនជាអ្នកអត់ចេះរកអត់ចេះដើរព្រៃគឺរកអត់ឃើញទេវានិយាយទៅវាកប់នៅអាស្លឹកអាស័យដែលងាប់ងាប់ហ្នឹងហ្មងនេះដល់ប្រពន្ធដៃខ្ញុំហ្នឹងគឺល្អខ្លាំងហើយនេះគឺផ្លូវឡើងមកលើមកតង់ទៀតអ្នកនរគ្នានិយាយទៅរកគ្រប់ផ្លូវហ្មងកន្លែងណាមានដើមអាស័យគឺរកឡើងពេញនឹងអស់ហើយប៉ុន្តែមកនេះបានថៃជាខ្ទង់5 6គីឡូអីទេមិនសូវសម្បូរដូចខែ។